បាទជំរាបសួរនិងស្វាគមន៍មកដែរមកកាន់ Channel BKH Media ហើយថ្ងៃនេះផងដែរខ្ញុំចង់បង្ហាញ software មួយដែលជា software របស់ក្រសួងសាធារណៈនឹងជួននេះវាថា Driving Rule 2អញ្ចឹង software ហ្នឹងតាមវាស្រាប់ចូលទៅខ្លះសម្រាប់បងប្អូន software នេះគឺ software តាក់ទងជាមួយនឹងការរៀនបើកបរអំពីឯកសារតាក់ទងមួយការបើកបរផ្លាកសញ្ញាចរាចរណ៍និងការប្រឡងសាកហ្នឹងនៅលើ app ហ្នឹងហៅថា software ហ្នឹងដែលក្រសួងគាត់ខំបង្កើតឡើងចំពោះបងប្អូនដែលប្រើប្រភេទពួក Android ក៏អាចប្រើបានដែរដែលបងប្អូនអាចចូលទៅឬ online Play Store បងប្អូនអាច download បានដែលវាយពាក្យថា Driving Rule មកបងប្អូនសើចរកឃើញ logo ដូចនេះទៅកូនឡានជាមួយនឹង logo របស់ក្រសួងអញ្ចឹងហើយបើពួក iPad ជាមួយនឹង iPhone ក៏បងប្អូនចូលកន្លែង App Store នេះហើយវាយពាក្យថា Driver Rule អញ្ចឹងបងប្អូនសើចមកឃើញដូចដែល logo ដែលចកោតខ្ញុំបង្ហាញមិញបងប្អូនអាច download បានហើយអញ្ចឹង software ហ្នឹង free ហើយអត់មានអីបបាទេគឺស្រួលទេ driving rule ខ្ញុំសើចមកអញ្ចឹងនៅ driving rule វាមានច្រើនប៉ុន្តែអ្វីដែលបងប្អូនត្រូវចាំនោះគឺរបស់ក្រសួងយើងនោះគឺនេះមានដូចនេះរូបចកោតឡានហើយជាមួយនឹងមានរូប logo របស់ក្រសួងសាធារណៈនឹងជូននៅកន្លែងនេះបងប្អូនអាច download មកដោយសារខ្ញុំ download រួចមានពាក្យ like open ដូចនេះអញ្ចឹងអ្វីដែលខ្ញុំចាំបាច់បន្តទៀតនឹងគឺខ្ញុំគ្រាន់តែចូលទៅកន្លែងមុខវាប្រាប់ទៅផ្ទាល់ឥឡូវខ្ញុំសូមបង្ហាញពី app ហ្នឹងដែលថា software ហ្នឹងខ្ញុំសូមចូលឡើងហ្នឹងមកនេះបើមិនដូច្នេះនៅពេលដែល software ដំបូង download មកគឺមានដូច្នេះវាវល់ជាងគេកំពុងតែ loading នៅក្នុង data ដាអញ្ចឹងបងប្អូនចាំតិចទៅនេះកំពុងតែដំណើរការនេះលូនចេះនេះវាពាក់ទងមួយទ្រឹស្ដីនឹងច្បាប់ចរាចរណ៍ហ្នឹងទីការប្រឡងសាកហ្នឹងចឹងវាមានច្រើនចឹងបងប្អូនអាចជួយបន្ទាប់មកទៀតមានដូចជាកន្លែងលេងកំសាន្តអីចឹងឈ្នះកាន់តែច្រើនដាក់ក្នុងតារាងពិន្ទុខ្ពស់នៅក្នុងក្រសួងចឹងខ្ញុំសូមជួយបន្ទាប់ទៀតចឹងមិនអានមួយសំឡេងនឹងពីរភាសាបរិយាមានភាសាអង់គ្លេសជាមួយនឹងភាសាខ្មែរហ្នឹងមានជាសំឡេងចឹងខ្ញុំបន្ទាប់នេះកន្លែងពេញឈ្មោះហើយបងប្អូនអាចដាក់រូបថតបានដូចកន្លែងជួយកាមេរ៉ានេះមកអាច browse ទៅរូបថតឬក៏បងប្អូនថតដោយផ្ទាល់សុទ្ធតែតារាដរាចឹងដាក់ថា007អញ្ចឹងកន្លែងហ្នឹងគឺអត់បានដកឃ្លាទេបងប្អូនដកឃ្លាបានទេអញ្ចឹងខ្ញុំសូមជួយនេះលូតទៅហើយបាទនឹងចូលមកកំណត់អញ្ចឹងវាឲ្យរើសភាសាខ្មែរឬអង់គ្លេសនេះតែមានភាសាមិនខ្ញុំយកភាសាខ្មែរសំឡេងខ្ញុំសូមបើកនេះបើសិនបិទគឺខ្វែងសំឡេងនិយាយបាទនេះខ្ញុំសូមបើកសំឡេងនិយាយបើកសំឡេងនិយាយខ្ញុំសូមជួយបន្តមកទៀតបាទមាន4ចំណុចនេះមានន័យថាខ្ញុំសូមបញ្យល់លឿននេះសិននេះជាកន្លែងតារាងដែលយើងប្រឡងសាកហ្នឹងខ្ញុំសូមចុចមកនេះខ្ញុំអត់ទាន់ប្រឡងទេគឺអត់ទាន់មានបន្ទុកទេនេះសិស្សតអ្នកដែលគាត់ប្រឡងសាកប្រឡងសាកនៅថ្ងៃនេះមានថ្ងៃខែគាត់ឈ្មោះរបស់គាត់ហ្នឹងអញ្ចឹងនេះឈ្មោះប្រឡង10នាក់ចំនួន10នាក់មានលូតមកនេះចំនួនអ្នកដែលប្រឡងសាកហ្នឹងនេះដែលថាបេក្ខជនប្រឡងសាកអញ្ចឹងខ្ញុំសូមចុចបែកមកវិញហើយកន្លែងនេះគឺជាបេក្ខជនដែលគាត់ប្រឡងបានបន្ទុកខ្ពស់ជាងគេ10ចំនួន10អ្នកដែរនៅក្នុងក្រសួងហ្នឹងនេះឈ្មោះរបស់គាត់ហ្នឹងបន្ទុកអ្នកខ្ពស់ជាងគេគឺឈ្មោះស៊ុំផេងស៊ុំផេងគាត់បានទៅណាខ្ញុំសូមបែងទៅវិញអញ្ចឹងនៅក្នុងកន្លែងនេះក៏មានកន្លែងសារពីសរមត្រីហ្នឹងហើយមានការណែនាំពមុខម៉ាក់និងមតិយោបល់ឬលេខទំនងអញ្ចឹងបងប្អូនតាក់ទងនៅក្រសួងបាននេះមានផ្សាយឋានដូចនេះមានលេខទូរស័ព្ទមានអ៊ីមែលអញ្ចឹងសំបែងទៅវិញអញ្ចឹងមានតែប៉ុណ្្នឹងទេមួយកំណត់ហ្នឹងគឺកន្លែងតែយើងដូរភាសានិង log out តែប៉ុណ្្នឹងទេអញ្ចឹងសំបែងទៅវិញហើយខ្ញុំសូមបញ្យល់4នេះអញ្ចឹង4នេះវាមានកន្លែងទ្រឹស្ដីនិងទ្រឹស្ដីវាមាន3 4ចំណុចទៀតបងប្អូនចូលតែទ្រឹស្ដីមកថតឲ្យខ្ញុំចង់មកកន្លែងនេះនឹងមានសម្លេងនិយាយបញ្យល់យើងដូចថាខ្ញុំបើកសម្លេងអញ្ចឹងខ្ញុំសូមឲ្យគាត់បញ្យល់លើកន្លែងនេះមួយអញ្ចឹងនេះខ្លាំងមានពួកឬទឹកដក់តើអ្នកបើកបរត្រូវប្រុងប្រយ័ត្នដោយបេចចំពោះអ្នកថ្មើរជើងត្រូវបន្ថយល្បឿនប្រយ័ត្នកុំឲ្យខ្ទាតភក់លើអ្នកថ្មើរជើងបាទហ្នឹងគឺគាត់បញ្យល់អញ្ចឹងបងប្អូនមានពេលបងប្អូនមើលទៅ190សំនួរហ្នឹងនៅកន្លែងនេះហើយបងប្អូនមកប្រឡងតេសសាកបានខ្ញុំសូមបែកទៅវិញអញ្ចឹងដូចជាអតិភិបអញ្ចឹងបងប្អូនមើលរូបទៀតថតមកវាមានច្រើនទៅទៀតនឹងថាយើងយកចំណុចណានេះខ្ញុំសូមបញ្យល់លេខ1លេខ1និងលេខ3ចេញទៅប្រុសទៀតនេះគឺសញ្ញាលេខ1គាត់បញ្យល់ឡានណាឡានណាត្រូវចេញមុនអញ្ចឹងមានលេខ4លេខ1លេខ2អញ្ចឹងចឹងឡាននេះយើងអាចshare ទៅកាន់ពួកមកយើងបានចឹងឡាននេះអាច shareទៅកាន់ពួកមករបស់យើងនេះ share ទៅ Facebook share អញ្ចឹងទៅ share ឬក៏ sell អញ្ចឹងខ្ញុំសូមនេះទេខ្ញុំសូមមក bank មកវិញអញ្ចឹងខ្ញុំបញ្យល់ចំណុចប៉ុណ្ណឹងនៅកន្លែងហ្នឹងមានច្រើនទៀតមានដូចជាបច្ចេកទេសយើងជន់ខ្ញុំសូមជួយនេះមួយតើអ្នកត្រួតពិនិត្យកម្រិតប្រេងស្វាងដូចម្ដេចត្រូវស្ថិតនៅត្រង់ចន្លោះគំនូសអបបរមានិងអតិបរមា
นี่คือประโยชน์จังจังนี่คือชะกาประโยชน์ปีปัจจัยกับเตยยืนยนนั่งเบียนทมทมไปจังนี่ทมทมไปจังจังบางคนอาจมือตามจำนวนจำเหล่าดีก็นี่นั่งคอยอยู่ไรพระสราจรก็เบียนนะจังเบียนชราในบางคนโยนจังบางคนเจบานชรานี่สัตว์จุพระพระก็เบียนชราจังก็ทอดตะไคร้ในมวยจับเลยสำหรับทมาเจอทั่วชราจรบันไดท่าทมาเจอเนี่ยดาตำนาการบันไดหรือเนี่ยดาดาเต้ยูเจอไคร้นี่កន្លែងមានប្រលៀនចន្ទហោះបាទអញ្ចឹងនេះកន្លែងមានប្រលៀនចន្ទហោះអញ្ចឹងបងប្អូនមើលទៅផ្លាកសញ្ញានឹងច្រើននេះកំពុងលោតមកហើយច្រើនអញ្ចឹងខ្ញុំសូមបែកមកវិញអញ្ចឹងចំណុចបន្ទាប់នេះគឺស្គ្រូបន្ទាន់អញ្ចឹងមានអីខ្លះបាទនេះមានចំណុចចម្លោយគេហ្នឹងហើយមានកន្លែងដូចជាចំណេះដឹងទូទៅអញ្ចឹងតែទៅក៏ថែមកថែមទៀតជិះតើតើជាមួយជំងឺតើតើមួយវេរោគអីអញ្ចឹងខ្ញុំសូមបែកមកទៀតតើតើជាមួយនឹងចំណេះដឹងទូទៅមិញហើយនឹងជាមួយជំនាញបើកបងនេះជំនាញបើកបរអញ្ចឹងឬការបើកបរបងប្អូនត្រូវធ្វើមិនខ្ញុំសូមយល់លើនេះមូលហេតុអ្វីខ្លះដែលធ្វើឲ្យរថយន្តរអិលរ៉េជន់ស្រាំងខ្លាំងកាច់ចង្កូតខ្លាំងបង្កើនល្បឿនខ្លាំងឬបើកបរលឿនពេកបាទហ្នឹងជាអ្វីដែលជួយបងប្អូនខ្ជិលអានអញ្ចឹងគាត់អានជាមួយបងប្អូនអញ្ចឹងអានេះមកចំណុចលើមកចំណុចកន្លែងប្រឡងសាកនេះជាមួយនឹងច្បាប់លិខិតបទថាហ្នឹងអញ្ចឹងច្បាប់ហ្នឹងមានច្រើនបងប្អូនអាចមានពេលចូលទៅអាននេះវាមានច្រើនដល់តែខ្ញុំចង់ដាក់ពីទី1ច្បាប់ស្ដីអំពីច្បាប់ចរាចរណ៍ផ្លូវគោកហ្នឹងអញ្ចឹងនឹងមានច្រើនស្លឹកមានដល់ចំនួនដល់ទៅ111ស្លឹកនេះនេះឥឡូវខ្ញុំបើកផេកទី2ជា111ស្លឹកអញ្ចឹងបងប្អូនអានទៅមានលក្ខណៈខ្លះអញ្ចឹងសូមបែកទៅវិញអញ្ចឹងហ្នឹងគឺជាឯកសារដំបូងត្រូវនេះមានសញ្ញាចរាចរណ៍មានកំណត់ល្បឿនមានអីអញ្ចឹងមានការវិន័យការអញ្ចឹងបងប្អូនអាចបលិសការគាត់ធ្វើបាបងប្អូនចិត្តយោមកហើយបងប្អូនអាចមើលការផាកវិន័យអញ្ចឹងនៅកន្លែងនេះបានចឹងផាលើអីខ្លះតម្លៃមិនតម្លៃមិនអញ្ចឹងនេះចឹងខ្ញុំសូមបែកមកវិញបន្ទាប់មកទៀតការប្រឡងនេះនេះការប្រឡងសាកជាមួយលេងកំសាន្តខ្ញុំសូមឡើងលេងកំសាន្តហ្នឹងក៏បងប្អូនអាចលេងកំសាន្តជាមួយខ្ញុំសញ្ញាចរាចរណ៍មានប្រមាណប្រភេទអ្វីខ្លះបាទនេះបងប្អូនឆ្លើយមាន5ប្រភេទគឺផ្លេសញ្ញាចរាចរណ៍ផ្លាកសញ្ញាចរាចរណ៍គំនុសសញ្ញាចរាចរណ៍សញ្ញាបញ្ជារបស់ភ្នាក់ងារចរាចរណ៍និងសញ្ញាទង់ក្រហមមាន4ប្រភេទគឺផ្លេសញ្ញាចរាចរណ៍ផ្លាកសញ្ញាចរាចរណ៍គំនុសសញ្ញាចរាចរណ៍ពូថតខ្ញុំយកនេះមួយជាមួយនេះខុសហើយបើត្រូវវាចុចនិចឲ្យបងនិយាយទៀតមាន4ប្រភេទគឺផ្លេសញ្ញាចរាចរណ៍ផ្លាកសញ្ញាចរាចរណ៍ចឹងនេះលឿនខ្លាំងលឿនកំសាន្តនេះមកខ្ញុំសូមមកបែកមកហូមវិញខ្ញុំសំណួរខ្ញុំបានសួរបន្ទុកមិញឥឡូវនេះកន្លែងប្រឡងសាកនេះប្រឡងសាកអញ្ចឹងខ្ញុំសូមមើលការប្រឡងសាកហ្នឹងអញ្ចឹងបងប្អូនប្រឡងសាកបាននេះបងប្អូនចង់យកប្រភេទអីគេឡានម៉ូតូឬក៏ឡានធំអញ្ចឹងខ្ញុំសូមតែយកម៉ូតូអញ្ចឹងទៅប្រភេទកូននេះនិយាយទៅម៉ូតូទៅហ្នឹងចឹងលោកធរតាសញ្ញានេះមានន័យដូចម្ដេចមានម្ដេចអូខេកន្លែងកាកបាទក្រហមកន្លែងសង្គ្រោះបន្ទាន់ផ្លូវបំបីជាផ្លូវបំបីជា4ចឹងខ្ញុំថាយកអានេះចង់គ្រោះបន្ទាន់នេះត្រូវគឺទៅមុខទៀតចឹងនេះគឺសួរយូរណាស់មានសិទ្ធិទៅមុនបានមានលេខ1 2 3ចឹងនឹងលេខ4ទៅមុនបន្តមកលេខ1នេះត្រូវទៅមុខទៀតទេត្រួតពិនិត្យដូចម្ដេចចឹងនេះគឺជាការប្រឡងសាកខ្ញុំចូលតំបន់ដើមហ្នឹងគឺជាការប្រឡងសាកអ្វីបងចៅនឹងមូលងខ្ញុំសូមមកវិញនេះកន្លែងប្រឡងសាកយូរមិញគឺតារាងប្រឡងសាកលបងហ្នឹងអញ្ចឹងឲ្យឈ្មោះឲ្យខ្ញុំនេះហើយ version មកគាត់គឺ version 2.2.2 ហើយបងប្អូនដែលថតបងប្អូនមកតែខ្ញុំមកដាក់ទេនេះជាព័ត៌មានរបស់ខ្ញុំហ្នឹងនេះប្រឡងលីងកំសាន្តខ្ញុំបានបន្ទុក0ប្រឡងសាកខ្ញុំបានបន្ទុក0បងប្អូនបានបន្ទុកគឺនៅមើលកន្លែងនេះអញ្ចឹងបានបើកបង្ហាញទីនេះអញ្ចឹងនេះគឺជាការបង្ហាញ Sofia មួយដែលតតងជាមួយនឹងទ្រឹស្ដីច្បាប់ចរាចរណ៍ផ្លូវគោកការបើកបងមជ្ឈមណ្ឌលម៉ូតូហ្នឹងបងប្អូនអាចចូលមករៀនតាមនឹងបានអញ្ចឹងវាងាយស្រួលក្រសួងគាត់ខំធ្វើ app ថា software ហ្នឹងសម្រាប់ប្រភេទពួក Android និង iPhone និង iOS ហ្នឹងគឺមានទាំងអស់បងប្អូនអាចចូល download ដោយ free អញ្ចឹងអរគុណដែលបានទស្សនាវីដេអូខ្ញុំពីកលឹកលេងពីរបៀបប្រើ app មួយចំនួនហ្នឹងហើយសូមជួយចែកចំណេះដឹងនេះទៅកាន់ពួកមាបន្តដើម្បីឲ្យគាត់បានចេះផងហើយសូមជួយ subscribe channel ខ្ញុំដើម្បីទទួលបានវីដេអូថ្មីថ្មីបន្តទៀតជាចុងក្រោយខ្ញុំសូមខន្តីវីដេអូបើមានកន្លែងណាខុសឆ្គងសូមជួយកាន់តែវាទៅគុណអរគុណជម្រាបលាបងប្អូន